សូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាដែលផ្សាយផ្ទាល់នៅរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យចាប់ពីម៉ោង8ដល់ម៉ោង9យប់តាមរយៈវិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz ត្រួតត្រងកម្មវិធីដោយពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសរងចាំចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាដែលនឹងផ្សាយផ្ទាល់នៅវេលាម៉ោង8ដល់ម៉ោង9យប់នេះតាមរយៈវិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz ដោយមេត្រីភាពសូមនមស្ការក្រាបថ្វាយបង្គំចំពោះតជុំ3នៃបត្រ័យរតដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាក៏សូមក្រាបថ្វាយបង្គំចំពោះបកណ្ណាប្រធារន្តរៈគ្រប់ឋានានុក្រមទាំងក្នុងនិងក្រៅប្រទេសជាទីគោរពផងដែរមុនលើក៏សូមចម្រើនពរដល់សប្បុរសពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលគណៈពេលនេះកំពុងតែតាមដានស្ដាប់ក្នុងកម្មវិធីអប់រំចិត្តបែបវិបស្សនាដែលផ្សាយបន្តផ្ទាល់តាមរយៈស្ថានីយ៍វិទ្យុអេស៊ីគ្នេ FM 106 MHz វេលាម៉ោង8និងម៉ោង9នៃរាត្រីថ្ងៃសៅរ៍សប្ដាហ៍នេះខ្ញុំប្រកាសអាត្មាភាពទុំវិជនាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីរួមជាមួយប្រកាសណាព្រះអង្គលីលីមដែលជាធម្មការីក៏ព្រះអង្គមានវត្តមាននៅក្នុងបន្ទប់ផ្សាយប្រកាសណាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅក្នុងកម្មវិធីក៏តែងតែធ្លាប់ដឹងធ្លាប់យល់ជារឿយៗអំពីកម្មវិធីដែលផ្ដល់ជូននៅវិធីសាស្ត្រក៏ដូចជាកិច្ចប្រតិបត្តិនៅក្នុងព្រះពុទ្ធសាសនាជាកត្តាផ្សេងផ្សេងលើកឡើងដើម្បីប្រគេននិងជម្រាបជូនហើយក៏មាននៅសំណួរអំពីកណាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីផងដែរតែអ្វីដែលជាការកត់សម្គាល់របស់ខ្ញុំកណាអាត្មាភាពដែលបានបង្កើតកម្មវិធីការបរំចិត្តបែបវិបស្សនាតាំងពី2010រហូតមកទល់នឹង2015ឆ្នាំនេះឃើញថាពុទ្ធបរិស័ទនៅមានកម្រិតនៃការយល់ដឹងទាបបានន័យថាលក្ខណៈនៃការជ្រាបចូលនៅធម្មរស់នៃព្រះពុទ្ធអង្គម្ចាស់គឺនៅមានកម្រិតទាបនៅឡើយពុទ្ធបរិស័ទយល់ដឹងត្រឹមតែលក្ខណៈជឿតគ្នាធ្វើតគ្នាហើយយល់ដឹងត្រឹមតែការឲ្យទានជាចម្បងទៅវិញណាដោយឡែកការរសាសិលការចម្រើននៅមេត្តាភាវនាគឺមិនសូវទេហើយសំបីតែកម្មវិធីវិសុដែលមានប្រមាណច្រើនក៏ពិតមែនក៏ឃើញថាការអប់រំដើម្បីឲ្យ
ចូលទៅដល់លក្ខណៈនៃព្រះពុទ្ធសាសនាដោយការប្រតិបត្តិទៅតាមគុណវិសេសនៃសិលសមាធិបញ្ញាគឺមិនសូវមានទេណាមិនសូវមានទេមានច្រើនត្រឹមតែលើកឡើងនៅប្រកណ្ណកធរយមសំដែងយមដោះស្រាយឬក៏លើកឡើងត្រឹមតែប្រសូតយមពោសំដែងនិងចែកគ្នាស្ដាប់ត្រឹមតែបាទសេចក្តីពីរោះពិសានៃអត្ថបទនៅឬក៏យើងនិយាយថាពីសភាសិតឬក៏កំណាបឬក៏បញ្ហាផ្សេងផ្សេងលើកឡើងយកមកពីនេះបន្តិចពីនោះបន្តិចទៅដើម្បីចែកគ្នាយល់ដឹងប៉ុន្តែអ្វីដែលហៅថាជាចំណុចស្នូលរបស់ពុទ្ធសាសនាឬក៏យើងហៅថាជាលក្ខណៈគ្រឹះរបស់ពុទ្ធសាសនាអត់សូវយកមកនិយាយសំដែងឬក៏មិនបានយកមកប្រតិបត្តិទេដោយខ្ញុំគណៈអាត្មាតែងតែបញ្ជាក់ប្រគិនថាអ្វីដែលជាផ្លូវរបស់ព្រះពុទ្ធដែលព្រះអង្គចង្អុលឬក៏គោលដៅដែលព្រះអង្គបង្ហាញឲ្យយើងដើរទៅយើងត្រូវយល់ថាតើផ្លូវណាដើរទៅដល់ទីណាហើយត្រូវដើរដោយវិធីណានេះយើងត្រូវសិក្សាឲ្យយល់ពីចំណុចនៃគោលបំណងរបស់ព្រះពុទ្ធអញ្ចឹងគោលបំណងរបស់ព្រះពុទ្ធមិនមែនឲ្យយើងត្រឹមតែការកាន់ត្រឹមតែជឿថាតាមតតគ្នាទេគឺឲ្យប្រតិបត្តិតាមដើរតាមនៅលក្ខណៈនៃសេចក្តីសុខដែលយើងត្រូវបណ្ដោះនៅហេតុដែលនាំឲ្យកើតនៅសេចក្តីសុខបានអញ្ចឹងហេតុដែលនាំឲ្យទៅរកនៃការរំលត់នៃសេចក្តីទុក្ខទៅរកនៅសេចក្តីសុខបានគឺផ្លូវដំណើរព្រះអង្គសរុបមកថាសិលសមាធិបញ្ញានឹងឲ្យដែលយើងនិយាយឲ្យខ្លីមកព្រោះយើងផ្ដោតទៅលើវិន័យ 21,000 ធម្មខណ្ឌក៏សរុបមកនៅក្នុងតែសេចក្តីល្អដើម្បីឲ្យកើតនៅសិលវិន័យសម្រាប់ក្រហមនិងបព្វជិតដែលយើងហៅថាជាអគិរិយៈវិន័យនិងអនាគិរិយៈវិន័យហ្នឹងសរុបមកគឺដើម្បីក្រៀករសានៅសេចក្តីថ្លៃថ្នូរចរិតមារយាទល្អប្រកបដោយសីលាចារវត្តអញ្ចឹងវាស្ថិតនៅក្នុងសិលទាំងហើយតែកតិននៅក្នុងប្រសូតចែកទៅតាមប្រភេទជាច្រើនណែជាកម្ពីទីខនិកាយមជ្ឈមនិកាយឬក៏អង្គតរនិកាយសង្យតនិកាយអីហ្នឹងក៏ផ្ដោតទៅលើការអប់រំទាញបរិស័ទឲ្យដើរមកផ្លូវត្រូវតម្កល់ចិត្តឲ្យនឹងល្អប្រសើរអញ្ចឹង 21,000 ធម្មខណ្ឌហ្នឹងក៏ទាញជាសេចក្តីបរិយាយច្រើនដើម្បីឲ្យមានការតាំងមាំនៅក្នុងកុសលជាសមាធិអញ្ចឹងសរុបមកថាជាសមាធិដល់អភិធម្ម 42,000 ធម្មខណ្ឌដែលជាបរមត្ថធម៌ដ៏ល្អិតដ៏ក្រៃលែងហ្នឹងគឺផ្ដោតទៅលើបញ្ញាបណ្ដោះបញ្ញាឲ្យឃើញច្បាស់នៅលក្ខណៈនៃសច្ចធម៌ដើម្បីរលាស់ខ្លួនចេញចាកនៅសេចក្តីទុក្ខអញ្ចឹងសរុបមកថាសិលសមាធិបញ្ញាអញ្ចឹងយើងងាកមកកាន់ពុទ្ធបរិស័ទមកវិញថាតើសិលសមាធិបញ្ញាយើងបាននាំគ្នាប្រតិបត្តិឲ្យអត់ទេមើលទៅតិចតួចមែនតើបងនិយាយពីរឿងឲ្យទៀនឲ្យអីនោះសបោទៅវិញនេះសបោដោយឡែកការរសាសិលមិនសូវរហូតឥឡូវហ្នឹងសំបីតែទីវត្តអារាមខ្លះហ្នឹងរតនៈសមបោសតសិលហ្នឹងមិនចង់មានផងបើថានិច្ចសិលសបោកន្លែងខ្លះហ្នឹងនិច្ចសិលហ្នឹងវាមិនច្បាស់មិនចំមិនប្រកាសរឿងនិច្ចសិលហ្នឹងទៅទៀតផងទេកន្លែងខ្លះនោះសិលសំតែគ្រាន់តែថាឲ្យទៅរួចទៅពីមាត់ទៅចេញទៅពីវត្តទៅគ្មានសិលជាប់ខ្លួនទៅតាមទេញ្ញាសិលទុកវត្តអស់ហើយ
ទៅវិញទៅទេហ្នឹងគ្មានបានយល់បានដឹងអីទេអានេះហើយជាការកង្វះខាតអញ្ចឹងរយៈការកន្លងមកហ្នឹងឃើញថាពុទ្ធបរិស័ទមិនសូវយល់ដឹងទេមិនថាបព្វជិតមិនថាក្រហាស់ទេអ្នកកាន់ពុទ្ធសាសនាហ្នឹងគឺមិនសូវបានយល់ដឹងពីផ្លូវប្រតិបត្តិសលសមាធិបញ្ញាយល់ដឹងតែពីរឿងសទ្ធាពីរឿងទានឲ្យទាននៅអីនីអាយតែប៉ុណ្ណឹងទៅនឹងកិច្ចការប្រសូតផ្សេងផ្សេងខ្លះខ្លះតែឡែកចំណុចស្នូលសំខាន់នៅក្នុងពុទ្ធសាសនាហ្នឹងគឺមិនសូវបានយកមកប្រតិបត្តិទេហើយមិនត្រឹមតែមិនប្រតិបត្តិទេពេលខ្លះហ្នឹងកើតការប្រមាថការទានចំពោះធម៌វិន័យរបស់ប្រពន្ធទៀតក៏សឹងតែមានដែរនេះហើយគឺជាការកាន់ពុទ្ធសាសនារបស់ពុទ្ធបរិស័ទយើងនៅមានកម្រិតនៅឡើយណាមិនទាន់បានជ្រុតជ្រាបឲ្យស្គាល់តម្លៃនៃព្រះពុទ្ធសាសនាពិតប្រាកដនេះគ្រាន់តែជាការលើកឡើងជាបព្វកិច្ចខ្លះៗខាងដើមនៃកម្មវិធីតែប៉ុណ្្នឹងទេហើយមុននឹងបើកកម្មវិធីសូមប្រគេនជូនដំណឹងកណ្ដាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែរថារឿងបញ្ហាទៅការជាដីនៅទីមណ្ឌលបស្សនាទរៈព្រំដែនកំសំណរហ្នឹងក៏ឃើញថាមានពុទ្ធបរិស័ទមួយចំនួនតាមខេត្តខ្លះក្រុងភ្នំពេញខ្លះបានចូលរួមនៅថាវិការក្នុងការជាដីហ្នឹងក៏មានមួយចំនួនដែរប៉ុន្តែយើងនៅក្នុងការជាដីនៅទីមណ្ឌលបស្សនាទរៈដើម្បីរៀបចំការបណ្ដុះបណ្ដាលសិក្សានៅកិច្ចប្រតិបត្តិក្នុងព្រះពុទ្ធសាសនាជាពិសេសផ្នែកបណ្ដុះបណ្ដាលនៅវិបស្សនាទរៈតែម្ដងការអប់រំនិងប្រតិបត្តិទៅតាមផ្លូវសិលសមាធិបញ្ញាហ្នឹងគឺយើងបានជាវផ្ទៃដីចំនួន1287ការ៉េហើយបើយើងគិតជាប្រាក់នៃការជាវដីហ្នឹងវាប្រមាណជាង10,000ដុល្លារព្រោះក្នុងមួយការ៉េហ្នឹងគឺយើងក្នុងតម្លៃការ៉េហ្នឹងវា15ដុល្លារដូច្នេះហើយយើងគុណមើលទៅឃើញ1287ការ៉េហ្នឹងយើងគុណនឹង15ទៅយើងឃើញចំនួនតែជាង10,000ហើយឥឡូវហ្នឹងហើយយើងនៅខ្វះថ្លៃដីគេហ្នឹងប្រហែលជា9,000ជាងទៀតទើបគ្រប់គ្រាន់សម្រាប់ការឲ្យថ្លៃដីគេហើយមានលោកយាយលោកតាខ្លះក៏កំពុងទៅចូលក្នុងកិច្ចជាប្រយោជន៍ក្នុងពុទ្ធសាសនាហើយសូមជម្រាបជូនដែរថាពុទ្ធបរិស័ទខ្លះក៏សួរថាចុះដីនឹងមិនក៏ថ្លៃម្ល៉េះថាត្រឹមត្រូវយើងនិយាយមកហ្នឹងថាថ្លៃប៉ុន្តែបើយើងគិតអំពីតម្រូវការគឺវាមិនថ្លៃហើយបើយើងគិតពីបញ្ហាទីផ្សារវាប្រកាសថាយើងគិតថាថ្លៃហើយដីហ្នឹងប៉ុន្តែអាត្មាក៏ជម្រាបជូនចេះនៅទីមណ្ឌលហ្នឹងទីធ្លាវាតូចហើយម្ចាស់ដីចងខាងហ្នឹងគេមិនមែនជាអ្នកចិត្តបនណែមិនមែនជាអ្នកចិត្តបនអញ្ចឹងពាក្យថាមិនចិត្តបនមួយម៉ាត់ហ្នឹងគឺយើងយល់ហ่ะហើយដីហ្នឹងសូមជម្រាបជូនថាមិនមែនត្រឹមតែចង់ទិញពង្រីកឥឡូវហ្នឹងទេតាំងពី2004មកម្លេះដីហ្នឹងគ្រាន់តែសួរទិញហ្នឹងហើយច្រើនដងហើយដែលមិនទិញបានគេមិនលក់ណែគេមិនលក់នេះវាតល់ត្រង់ថាគេមិនលក់ហ្នឹងគឺចប់ទៅហើយហើយដល់មួយរយៈក្រោយនេះមកគឺគេត្រូវការថវិកាសម្រាប់ដោះស្រាយបញ្ហាគ្រួសារគេក៏លក់ក្នុងតម្លៃត្រឹមប៉ុណ្ណឹងហើយយើងឲ្យគេចោះប៉ុណ្ណឹងទៀតក៏គេអត់ចោះដែរអញ្ចឹងអ្វីដែលយើងគិតថាវាថ្លៃហ្នឹងយើងគិតវាត្រឹមត្រូវប៉ុន្តែបើយើងគិតថាយើងជាវក្នុងតម្លៃប៉ុណ្ណឹងយើងមិនមែនយកមកធ្វើចំនួននេះគឺយើងយកមកធ្វើបន់បណ្ដោះជាទីការបណ្ដោះឡើងនៃពូជគឺបន់កុសលនេះ
អញ្ចឹងវាមានតម្លៃថ្លៃលើសពីដីប៉ុណ្ណឹងទៅទៀតយើងគិតមើលសម្បែអាណាតបណ្ឌកសេដ្ឋីនេះយើងចំណាយប៉ុណ្ណឹងមិនទាន់ស្មើអាណាតបណ្ឌកសេដ្ឋីអាណាតបណ្ឌកសេដ្ឋីទៅជាវដីចៅជាតិដែលកសាងវត្តថ្វាយព្រះសុថាចៅជាតិនឹងព្រមលក់អីក៏អត់លក់ដូចគ្នាដែរប៉ុន្តែទីបំផុតអាណាតបណ្ឌកសេដ្ឋីដោយសេចក្តីជ្រះថ្លាខ្លាំងពេកទៅសំវរខ្លាំងពេកដល់គេធុញនិយាយមួយម៉ាត់ដោយខ្លីថាអាឡូវហ្នឹងបើលោកសេដ្ឋីឯងចង់បានដីហ្នឹងបើសិនជាមានមាសក្រាលពេញមួយដីក្នុងខ្ញុំហ្នឹងខ្ញុំលក់ឲ្យលោកសេដ្ឋីឯងនេះនិយាយហ្នឹងនិយាយចោលទេមិននិយាយមែនទេប៉ុន្តែគឺនិយាយគិតថាគ្មានតែណាមានសទ្ធាដល់ប៉ុណ្្នឹងឯងព្រោះដីហ្នឹងធំហ่ะបើយើងគិតតែខ្ញុំកណាត់ថ្មធ្លាប់ទៅវត្តជាតិប៉ុនវា1គីឡូ4ជ្រុងបើគិតមើលទៅដីហ្នឹងมันធម្មតាទេហើយដល់ចឹងចៅជាតិហ្នឹងប្រើពាក្យសម្ដីថាបើមានមាសហ្នឹងក្រាលពេញមួយផែនដីហ្នឹងយកទៅនេះខ្ញុំលក់ឲ្យអាណាតបណ្ឌកសេដ្ឋីគ្រាន់តែគេប្រើពាក្យថាលក់ឲ្យប៉ុណ្្នឹងមួយម៉ាត់តែប្រកាសឲ្យលោកចៅជាតិថាប្រកាសឲ្យនិយាយជាក់លាក់ជាមួយគ្នាឲ្យទៅវិញឃ្លាំងមានមាសប្រាក់ទាំងប្រមាណយកដឹកមកក្រាលលើផែនដីហ្នឹងហ្មងនេះមិនធម្មតាទេរាប់រយរាប់ប្រទេសកូសម័យហ្នឹងណាប្រទេសកូប្រទេសហ្នឹងព្រោះសម័យហ្នឹងមិនដឹកឡានដឹកប្រទេសក្រាលយកមាសទាំងប្រមាណដែលគាត់មានមាសមានប្រាក់ប្រមាណយកមកក្រាលលើផែនដីក្រាលស្ទើរតែពេញដីហ្នឹងបានចាស់ជាតិថាអីតានេះមិនធម្មតាណាឯងនិយាយលេងគាត់ធ្វើមែនតែនបានក្រាលចិត្តពេញដីហ្នឹងបានចាស់ជាតិហ្នឹងបានចាស់ជាតិហ្នឹងតាហាមខាត់ហើយបានហើយលោកសទ្ធីខ្ញុំសុំចាញ់លោកសទ្ធីឯងហើយលោកសទ្ធីឯនេះប៉ុននេះគឺប៉ុនយកតែមែនតែនតែហ្មងឥឡូវអញ្ចេះដីដែលលោកសទ្ធីយកមាសមកចាក់ក្រាលទាំងប៉ុន្មានខ្ញុំលក់ឲ្យលោកសទ្ធីនេះខ្ញុំលក់ឲ្យប៉ុណ្្នឹងហើយកុំក្រាលទាំងអស់ទុកមកចំណែកខ្លះនេះមិនច្រើនទេខ្លះឯងគាត់ថាខ្លះឯងទុកឲ្យខ្ញុំបានចូលរួមជាមួយប៉ុនកសលលោកសទ្ធីផងនេះម្ចាស់ដីនេះមិនមែនជាអ្នកប៉ុនទេវាទៅចូលចំណែកប៉ុនរបស់អាណាតបណ្ឌកសទ្ធីមកវិញហើយចៅជេតហ្នឹងគឺត្រូវជាកូនរបស់ស្ដេចប្រមាទប្រសិទ្ធិកោសលក្រុងសាវត្ថីហ្នឹងនេះមិនធម្មតាទេកូនស្ដេចហើយដល់អញ្ចឹងទៅបានយកអាមាសដែលក្រាលប្រមាណហ្នឹងមានបើតាមតម្លៃនៃការទិញដីហ្នឹង18កោដនៃមាសមិនធម្មតាទេ18កោដនេះហើយបានសល់ចំណែកនៃដីខ្លះចូលចំណែកកសាងវត្តថ្វាយដល់ប្រពន្ធបានអាណាតបណ្ឌកសេដ្ឋីជាវដីបានហើយគាត់កសាងវត្តនឹងអស់18កោតទៀតនេះតម្លៃកសាងអស់18កោតហើយអ្វីមកទៀតគាត់ធ្វើបន់ឆ្លងអស់18កោតទៀត3ដងហើយសួរថាចុះគាត់ធ្វើនឹងដើម្បីអីអ្នកទៅឥណ្ឌាសពថ្ងៃទៅមើលសុខកំណាត់ព្រះបើគ្មានអាណាតបណ្ឌកសេដ្ឋីនឹងក៏មិនដឹងថាវត្តនឹងយ៉ាងម៉េចហើយសំខាន់ត្រូវយល់ថាហេតុអីបានអាណាតបណ្ឌកសេដ្ឋីគាត់ហ៊ានធ្វើដល់ប៉ុណ្ណឹងក្នុងបណ្ដាវត្តទាំងអស់គ្មានវត្តណាដែលខ្លាំងជាងវត្តចេតពុននេះហើយវត្តចេតពុននឹងគឺជាកន្លែងប្រជុំសង្សាវៈនៅក្នុងចម្ពោះទ្វីបក្នុងសម័យហ្នឹងនេះមិនមែនរឿងធម្មតាទេបានន័យថាកន្លែងបណ្ដោះពុទ្ធសាសនាដ៏សំខាន់នៅក្នុងចម្ពោះទ្វីបនេះអានេះជាប្រយោជន៍ហើយបានសាយភាយមកតល់យើងសពថ្ងៃគ្រប់ទិសទីទាំងអស់ហ្នឹងនេះអ្វីដែលជាប្រយោជន៍ហ្នឹងគឺអញ្ចឹងហ្នឹងគឺការជាវដីហ្នឹងអញ្ចឹងបើយើងគិតរឿងរស់ស៊ីវិញយើងគិតរឿងចំណាញ់ខាតអាហ្នឹងវាចប់ទៅវិញអញ្ចឹងយើងគិតថាអើយថ្លៃពេកហើយប៉ុណ្ណឹងអញ្ចឹងវាចប់បាត់ហើយយើងគិតអញ្ចឹងបើយើងគិតថាប៉ុនហើយដូចខ្ញុំកណាត់អាត្មាអញ្ចឹងថាដីហ្នឹងមិនមែនគេមានសទ្ធាទេគេសិតតែអត់សទ្ធា
វាបានតែគេលក់ប៉ុណ្ណឹងព្រមប៉ុណ្ណឹងហ្នឹងយើងវាសប្បាយចិត្តណាស់ហើយណានេះសប្បាយចិត្តមែនតើដែលយើងបានពង្រីកទីធ្លីហើយមិនមែនយកមកធ្វើស្រែធ្វើចកាយអីណាយកដីនឹងមកសម្រាប់នេះធ្វើនៅការបណ្ដោះបណ្ដាសម្រាប់លោកយាយលោកតាប្រសាងស្នាក់នៅឥឡូវហ្នឹងកំពុងតែរៀបចំតូបយាយរួចរាល់អស់ហើយនេះមួយចំនួននេះសម្រាប់លោកយាយលោកតាសំណាក់ធរនិងកិច្ចប្រតិបត្តិនៅពធហើយនឹងរៀបចំនៅកន្លែងសម្រាប់ពូជនីយដ្ឋានក៏ដូចជាពិសេសគឺអរិយអវ័យដែលយើងផ្ដោតសំខាន់នោះគឺការបណ្ដោះបណ្ដាលនៅវិស័យនៃវិបស្សនាទុរៈក្នុងពុទ្ធសាសនារបស់យើងហើយមណ្ឌលបស្សនាទុរៈព្រំដែនក៏សំណល់ជំរាបជូនថានៅជិតនឹងព្រំដែនកម្ពុជាវៀតណាមនឹងជំរាបជូនប៉ុណ្ណឹងនឹងដីនៅទីនោះគឺជាប់ព្រំប្រទល់កម្ពុជាវៀតណាមអញ្ចឹងយើងបណ្ដោះបណ្ដាផ្នែកពុទ្ធសាសនាដែលជាប្រយោជន៍សម្រាប់យើងទាំងអស់គ្នានេះមិនមែនសម្រាប់តែយើងទេតកូនតចៅហើយអ្នកបំពេញបុណ្យមិនមែនធ្វើតែយើងគឺអ្នកដតីផ្សេងផ្សេងគ្រប់ទិសទាំង8ណាអ្នកណាណាក៏ទៅបំពេញបុណ្យកុសលក្នុងទីនឹងដែរអញ្ចឹងបានបុណ្យបានកុសលច្រើនណាច្រើនជាងតម្លៃដែលយើងចូលមកការ៉េ2ការ៉េហ្នឹងយើងគិតថាវាថ្លៃប៉ុន្តែអ្វីដែលជាបន់ជាប្រយោជន៍របស់យើងនេះគឺវាថ្លៃលើសពីអ្វីដែលយើងយល់ឡើងទៅទៀតនឹងជំរាបជូនចឹងតហើយបានអាណាតបណ្ឌកសេដ្ឋីហ្នឹងគឺគាត់បានសាងនៅប្រយោជន៍គឺបន់កុសលធំណាស់ក្នុងសម័យហ្នឹងហើយយើងឲ្យតែចាប់និយាយពីរឿងអ្នកលះបង់ការបំពេញបន់កុសលតែងតែលើកមកឲ្យអាណាតបណ្ឌកសេដ្ឋីចុះពីអាណាតបណ្ឌកសេដ្ឋីយាយវិសាខាណែពីហ្នឹងគឺខ្លាំងណាស់រឿងទំនប់បំរុងនឹងជ្រុំជ្រែងកិច្ចការពុទ្ធសាសនាហើយអញ្ចឹងទៅភិក្ខុសង្ឃពុទ្ធសាសនាក៏ចេះតែរីកដុះដាលលូតលាស់មកទល់យើងសប្តាហ៍ថ្ងៃនេះបានយកមកគោរពប្រតិបត្តិទាំងអស់គ្នាហ្នឹងរឿងបញ្ហាដីហ្នឹងជំរាបជូនពីប្រវត្តិខ្លះខ្លះប៉ុណ្ណឹងរឿងបញ្ហាដីហ្នឹងឥឡូវហ្នឹងយើងបានទីធ្លាទលាយហើយយើងកំពុងតែរៀបចំរួចរាល់ទីដីនឹងមុនចូលឆ្នាំក្នុងការសម្អាតនិងរៀបចំចាក់ដីចាក់អីនឹងទៅហើយនឹងរៀបចំនៅកម្មវិធីបើកវគ្គសិក្សាព្រោះកន្លងមកយើងមានទីធ្លាចាអៀតពិបាកក្នុងការសិក្សានឹងយាយតាប្រសង់ទៅរកកន្លែងស្នាក់មិនបានធ្វើធរហ្នឹងក៏យើងចេះតែបិជ្រៀតគ្នាទាំងចង្អៀតពិបាកឥឡូវនេះយើងបានទលាយយើងអាចសិក្សារៀនសូត្របានស្រួលបួលហើយជំរាបជូនដែរថានៅថ្ងៃទី26ខែមេសាយើងត្រូវនឹងថ្ងៃទី6កើតខែវិសាយើងក្នុងខែហ្នឹងយើងនឹងរៀបចំបើកវគ្គសិក្សាប្រតិបត្តិសមាធិរយៈកាល7ថ្ងៃចាប់ពីថ្ងៃទី6កើតខែវិសាទទួលនឹង15កើតខែវិសាបើយើងគិតពីគ្រិស្តសករាជគឺថ្ងៃទី26មេសាទទួលនឹងថ្ងៃទី2ឧសភាណាគឺយើងចាប់ផ្ដើមថ្ងៃអាទិត្យទៅបញ្ចប់ថ្ងៃសៅរ៍នឹងជំរាបជូនអញ្ចឹងហើយប្រកាសពុទ្ធបរិស័ទបើសិនជាមានបំណងចង់ទៅចូលរួមសិក្សាប្រតិបត្តិក្នុងវគ្គសិក្សាអប់រំប្រតិបត្តិសមាធិ7ថ្ងៃហ្នឹងអាចទំនាក់ទំនងតាមទូរស័ព្ទ012 23 25 61ឬក៏តាមប្រព័ន្ធទូរស័ព្ទមួយប្រព័ន្ធទៀត016 75 23 23 016 72 53 23នឹងដើម្បីទំនាក់ទំនងក្នុងកិច្ចការចូលរួមជាវដីឬក៏បញ្ហាសិក្សាបើកវគ្គដោយប្រការណានោះអាចរដ្ឋនីនិមន្តនឹងអញ្ជើញទំនាក់ទំនងទៅតាមប្រព័ន្ធទូរស័ព្ទទាំងពីរប្រព័ន្ធនឹងបានឥឡូវសូមអនុញ្ញាតបើកកម្មវិធីភ្ជាប់ទូលពុទ្ធបរិស័ទដែលកំពុងរងចាំតែម្ដងសូមចម្រើនព
ណាហើយគុំនិគុណអូបងចាំចាំជាងចាជុំនិគុណហើយគុំអីគុណគុណកាលីលីហ្មងជាងបងស្ងាត់ស្ងាត់តែយោចំណៃបាទកម្មវិធីគាត់អត់គាត់មកក្បាលកម្មវិធីដែរដល់បែងអញ្ចឹងខ្ញុំថាដាក់ស្មារតីគុណមានព្រះអង្គអីអពីព្រះអង្គដោយសារតែអាត្មាឡៃជាប់និយាយពីកិច្ចការរឿងបើកវគ្គនិងកិច្ចការរឿងជាដីខ្លះខ្លះបងណាហើយបងអាចជើញទៅសិក្សាបាននៅវគ្គ7ថ្ងៃនៅថ្ងៃទី26ហ្នឹងថ្ងៃទី26បង26ខ្ញុំចាំថ្ងៃណាណាលោកគុណចាំថ្ងៃអាទិត្យបងខែ4លោកគុណព្រោះមេសាខែ4អូកណ្ដាចាំមើលកណ្ដាមកពីជួយឆ្នាំមីសិនចាំមិនមែនចាំតាក់តងទៅដឹកគុណព្រោះឥឡូវបារម្ភពុំអត់ស្ងប់ផងចិត្តនឹងវានៅតែសេមសាមគិតញ៉ៃញ៉ៃច្រើនណាអញ្ចឹងមិនថាបាត់បាត់ទេអញ្ចឹងបើសិនជា7ថ្ងៃនឹងអាចលៃពេលទៅបានល្មមមកដោះក្អែលជ្រះខ្លះហើយអងៃអារំឃើញសាច់នៃស្វាយគិតនិយាយទៅមុខស្មានច្រើនណាមកពីយើងមិនទាន់ធ្វើសមាធិហើយយើងមិនទាន់ចេះបែងចែកអារម្មណ៍តើតើយើងត្រូវធ្វើអារម្មណ៍បែបណាត្រង់ហ្នឹងហើយបានត្រូវអប់រំសមាធិជាបាតខាងដើមសម្រាប់បណ្ដុះនៅសតិស្មារតីឲ្យបាននឹងណល្អហ្នឹងចា៎ណាចេះបងមានបញ្ហាចា៎ណាឥឡូវកណាមានសំណួរទេពួកកណាឃើញកងមានណានិកគុណបានឃើញទេដូចថានៅវត្តណាទេដូចថាមានលោកកាន់បច្ឆ័យកាន់សម្បត្តិកាន់ដំបងអីណាហើយជួបជាមួយប្រសាអញ្ចឹងកណាឃើញថាដូចមានលក្ខណៈថាវាដូចពេកចន្លងហើយចង់និយាយថាអូជាលោកទៅកាន់ក៏ពាក់កាន់កបិតកាន់ដំបងកាន់អីទៅជួបជាមួយប្រសាណាមែនតើយ៉ាងហ្នឹងកណាចាស់ដឹកគុណនៅបយលបញ្ហាហ្នឹងហើយមួយទៀតកណាឫសូរដឹកគុណផ្សេងណាគាត់លើកឡើងពីកម្មវិធីវិបត្តិស្នេហ៍វិបត្តិអីអញ្ចឹងណាគាត់ថាថាមិនគួរណាមានកម្មវិធីហ្នឹងឯងព្រោះអីកម្មវិធីហ្នឹងវាធ្វើឲ្យយុវជនបុគ្គលហ្នឹងវាទៅជាបែកវល់ឡោះណាព្រះអង្គដែលកណាបានលើកចូលក៏ជាណាប៉ុន្តែកណាយល់ឃើញថាកម្មវិធីវិបត្តិហ្នឹងខ្ញុំកណាគិតថាល្អវិញឯងដើម្បីជួយចុះត្រាយយុវជននឹងដឹងព្រោះអីមនុស្សម្នាក់កើតមកយើងអត់ដឹងថាអ្វីល្អអ្វីអាក្រក់ថារឿងស្នេហាយុវជនកើតមកតែតែមានកណាគិតឃើញអញ្ចឹងណាមនុស្សយើងពេញវ័យមកអញ្ចឹងស្មាត់ធម្មជាតិមនុស្សវាកើតមកវាជាធម្មជាតិមនុស្សតែពេលយើងមិនបានបញ្យលមិនបានណែនាំគាត់អញ្ចឹងធ្វើឲ្យគាត់អាចវាថាវាដើរផ្លូវទៅវាខុសវាវក់វាវែងកណាគាត់ឃើញយើងឯងគាត់អញ្ចឹងកណាគាត់ថែមថាហ្នឹងកណាយល់ស្របដាច់ស្គុនដែលកណាបាននៅយុគនៅក្រៅគាត់ក៏លើកឡើងកណាចន្ទោះមកតែមិនគុណយល់ឃើញមិនដែរកណាចង់ដឹងពីមិនគុណវិញណាជាមិនផងកណាហើយកណាមួយទៀតជាងកាលព្រះដេចគុណផ្សេងយុខាគាត់ថា
និយាយមកយើងកាលអាចកំហកយើងកាលអ្វីដែលគាត់ប្រាប់ហើយយើងប្រកែងខ្ញុំមិនខៃថាទាំងកណាកណាថាកណាអត់ដល់ជឿជាក់និយាយទៅគេថារឿងថាដូចគាត់ប្រើចំណីយើងយកកំហកវាថាដូចអញ្ចឹងអាហ្នឹងកណាគេថាអូវាថាបើកំហកស្រកអីចឹងវាថាមានអារម្មណ៍ថាដូចជាសាមញ្ញហ្នឹងថាអត់មានអត់មានជាបុយសង់អីដល់ពេលណាប្រើចំណីយើងកំហកយើងខ្លាំងពេកអញ្ចឹងទៅកណាគេថាអត់អត់នេះវាថាបញ្យលវិញបញ្យលថាភាពដូចជាអ្នកកាន់ធម៌ពុទ្ធវិញកណាយល់ឃើញចឹងតែមិនដឹងខុសបងត្រូវចានិគុណបញ្យលពីបញ្ហានឹងខ្លះដែរប្រាសំដីខុសគេណាយវិញមិនខុសបងកុំលាតើចាំមិនផលិបងបងចាំចៅកណាពុទ្ធបោសាទស្រីប្រុសទាំងអស់អាចនិមន្តជើញចូលរួមជាបន្តបានឥឡូវភ្ជាប់ខ្សែទី2នៅកំពង់រងចាំសូមចម្រើនពរកណាសូមក្រាបថ្វាយបង្គំលោកម្ចាស់ខ្ញុំកណាសូមមានសំណួរឆ្លាស់ប្រគេនព្រះអង្គទៀតចា៎បងកណាសូមប្រគេនទោសអ្វីដែលជាទីកើតឡើងនៃកម្មអ្វីដែលជាទីអស់ទៅនៃកម្មមួយហើយមួយទៀតនរៈនឹងសួរមានពិតដែរឬទេកណាផងកណាសូមអរគុណសូមប្រាប់នៃមស្ការថ្វាយគុំលាទៀតបាទឥឡូវយើងសួរបានពុទ្ធបរិស័ទចំនួន2រូបហើយពុទ្ធបរិស័ទអាចនិមន្តជើញបន្តលើភ្ជាប់មួយរូបទៀតនៅកំពង់រងចាំសូមចម្រើនពរអាសូមក្រាបថ្វាយបង្គំចាស់គ្រូកណាទាននិមន្តកណាសូមចូលរួមហើយមិនសូមចូលរួមសូមសម្ដេចតាព្រះរតនត្រ័យសិទ្ធិថ្លៃ3ប្រការដែលមនុស្សនិងទេវតាតែងបូជាគ្រប់ទីឋានទី1ព្រះសម្ពុទ្ធបញ្ញាមុតអនន្តញាណព្រះធម៌ទុកដូចជាញាណនាំសัตว์បានជាទី2ព្រះសង្ឃដ៏បរិសុទ្ធវិសាផុតស្ងប់តែទីជួយអង្គព្រះមនីគ្រប់ទិសទីជាទី3អ្នកដារតនត្រ័យផុតទុក្ខភ័យមានសេរីចាប់តាំងពីលោកីយ៍រៀងដារាមដល់និព្វានគុំក៏បីប្រមាទត្រូវសង្វាតសូត្ររៀនធัวអាចព្រះទ្រង់ញាណគុំបីខានគ្រប់គ្នានាំគ្នាប្រតិបត្តិរៀងររតិតិវាជោគជ័យស្រីសុខាស្នេហមារគ្រប់គ្នាអង្គហើយមុននឹងសូមនមស្ការចំពោះម្ចាស់គ្រូព្រមទាំងគុណម្ចាស់គ្រប់ព្រះអង្គក៏នៅទីអារាមវត្តនានាទាំងអស់ហើយដូចជាញោមបានសួរសំណួរជាប់ទាក់ទងតំណែងព្រះសង្ឃដែលបួសនៅក្នុងទីអារាមវត្តនេះមួយនេះមួយនឹងឯងតែបួសហើយនឹងឯងមិនបានសិក្សាប្រតិបត្តិនៅធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធហើយជាប់ជួនអីទៅជាដើមហើយតែញាតិញោមជាពុទ្ធបរិស័ទនឹងឯងខំដាក់ទានជាមួយព្រះសង្ឃហើយព្រះសង្ឃជាស្រែបន់របស់ញាតិញោមជាពុទ្ធបរិស័ទហើយដូច្នេះហើយញាតិញោមពុទ្ធបរិស័ទខំធ្វើស្រែចម្ការដើម្បីចិញ្ចឹមព្រះសង្ឃដូច្នេះ
ដូចជាវត្តអារាមខ្លះព្រះសង្ឃបួសចឹងទៅមានតូចតូចក៏មានហើយដូចជាវត្តអាត្មាព្រះសង្ឃគង់នៅអាយុ10ឆ្នាំក៏មានដែរព្រោះហើយក្មេងៗចូលចិត្តសប្បាយចឹងហើយដូច្នេះហើយរត់លេងអីចឹងទៅញាតិញោមបាត់បោសានវាមកវាមិនសមអីចឹងទៅនៅក្នុងពធវិន័យអីចឹងទៅក៏តាមពិតនៅប្រទេសថៃឯហ្នឹងប្រសង់របស់គេបើកឡានបានញាតិញោមបាត់បោសានហើយចំណែកស្រុកខ្មែរយើងប្រសង់ធ្វើអ្វីអីតិចខុសតិចញាតិញោមពុទ្ធបរិស័ទព្រះគុណប្រកាន់អីចឹងទៅអាហ្នឹងដោយសារអីដោយសារកិលេសរបស់សត្វលោកយើងនឹងឯងវាមិនទាន់លះដាច់ស្រេចនាំគ្នាមាននៅសេចក្តីខឹងក្រោតនរាបដល់មានជីវិតរស់នៅនឹងឯងដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រង់ត្រាសម្ដែងហើយសត្វលោកយើងនឹងឯងកាត់នៅសមុជេតធัวបានហើយអស់នៅអកុសលធัวទាំង3មាននៅលោកភៈទោសៈមោហៈជាដើមនឹងឯងយើងទាំងអស់គ្នានឹងឯងបានទៅកើតនៅព្រះនិព្វានឯងប្រសិនបើបកលណារបស់តែប្រកាន់ខ្លួនធ្វើនេះតិចខុសធ្វើនោះតិចខុសអាហ្នឹងមិនអាចរួចផុតចាក់ទៅពេកញាតិញោមពុទ្ធបរិស័ទឯងហើយដូច្នេះហើយរឿងរ៉ាវជីវិតរបស់សត្វលោកយើងនៅតែមានហើយតែជីវិតនឹងឯងរស់នៅនឹងបឋិជនត្រូវការទៅលោកលោកធម៌ទាំង8មានលៀបទាំង8មានលៀបអត់លៀបមានចុះអត់ចុះនន្ទាសសើរសុខទុក្ខឯជាដើមនឹងឯងចំណែកព្រះអរិយបុគ្គលព្រះអង្គលោកលះបង់ចោលហើយព្រះអង្គមិនទៅត្រេកអរនិងលៀបយោអ្នកណាសរសើរក៏ព្រះអង្គមិនសប្បាយចិត្តជាដើមនឹងឯងហើយដូច្នេះហើយរឿងរ៉ាវសត្វដូចយើងនឹងឯងរវល់តែជាប់ជំពាក់ខឹងច្រើនហើយរស់ស៊ីលុបលុននៅចឹងទៅអាហ្នឹងវាមិនរនពៀនឃើញទេញាតិញោមពុទ្ធបរិស័ទណាអាហ្នឹងរកិលេសតណ្ហាឃើញមានជីវិតរស់នៅនឹងឯងដូច្នេះហើយថ្ងៃនេះគឺជាថ្ងៃ1រោចហើយនៅសល់ប្រហែលជា10ថ្ងៃទៀតនឹងត្រូវបន់ចូលឆ្នាំថ្មីប្រពៃណីនឹងឯងមកដល់ដូច្នេះវត្តអារាមនេះមួយនេះមួយនឹងឯងញាតិញោមពុទ្ធបរិស័ទអត់មានត្រូវសង្វាតធម៌វិន័យអីទេព្រោះកើតតែវត្តអារាមខ្លះហ៎ព្រោះយកធំបាស់នឹងឯងយកមកចាក់ក្នុងវត្តទៀតហ៎បងអាហ្នឹងវាគួរឲ្យសង្កេតក slot ណាញាតិញោមពុទ្ធបរិស័ទដែរដោយសារអីបន់ចូលឆ្នាំនឹងឯងជាពិសេសអាចារ្យអ្នកកម្មការហើយព្រះគ្រូចៅអធិការនឹងឯងគួរតែបរិញ្ញធម៌ដល់យុវវ័យយុវជនអីចឹងទៅហើយបង្ហាត់បង្រៀន
ហើយយើងមើលនៅក្នុងបច្ចុប្បន្នហ្នឹងឯងតើយុវវ័យយុវជនដែលកំពុងប្រព្រឹត្តទៅតាមអ្វីខ្លះអ្នកខ្លះខូចខ្លួនគ្រឿងញៀនអីចឹងទៅស្រាយចឹងទៅហើយដូច្នេះហើយយើងយកអាដូកន្ត្រៃគឺសំឡេងធំបាសហ្នឹងឯងទៅដាក់ក្នុងវត្តដើម្បីទាក់ទាញស្វែងរកនៅលុយកសាងអាហ្នឹងវាមិនសមទេព្រោះបីដកទាំងទូសង្កត់យកចាក់សោហ្នឹងឯងទុកនៅក្នុងទូចោលហើយពេញពាងហ្នឹងឯងរុំពួតអីចឹងទៅហើយថ្ងៃចូលឆ្នាំគេតែសប្បាយព្រោះឲ្យតែអង្គណារៀងចេះដឹងទៅជួយដឹកនាំចៅវិទ្យាខ្លះអត់បាត់ចូលចិត្តលោកព្រោះហើយសុចិត្តថាគេហ្នឹងដឹកនាំមានមុខមានមាត់អីចឹងទៅដដើមលៀបលោកអីចឹងទៅសការៈអីចឹងទៅអាហ្នឹងសូថាពុទ្ធសាសនារីកចម្រើនណាស់ព្រោះដូច្នេះហើយពុទ្ធសាសនាយើងរីកចម្រើនដោយសារអីដោយសារមាននៅការសាមគ្គីគ្នាព្រោះហើយឲ្យប្រឹងប្រែងស្ដាប់គ្នាផងមិនមែនធ្វើអ្វីមួយតែចេះតែឯងធ្វើទៅបាននោះមិនមែនទេព្រោះហើយវត្តអារាមខ្លះឲ្យតែពេលចាប់ចូលឆ្នាំនឹងឆ្លោះគ្នាអាចារ្យណកម្មការហើយនឹងប្រសងនឹងឯងរឿងអីគេញាតិញោមរឿងលុយនឹងឯងបែងចែកអត់ដាច់ស្រេចញាតិញោមជាពុតបោសាក់ចាំមើលព្រោះអីវត្តខ្លះទៀតអស់ប្រសងគង់នៅប្រសងបោះពីរបីអង្គនៅចាំវត្តផងពិសេសនៅទឹកដីខេត្តពោធិ៍សាត់ហ្មងវត្តខ្លះនៅសមអង្គក៏មានប៉ុន្តែក៏សាងវត្តតាំងពេញវត្តមានតាំងពហិយគាត់សង្ឃខាន់អីរកប្រសងធ្វើបុណ្យអត់បានហើយញាតិញោមពុតបោសាត់គួរតែក៏សាងប្រសងខ្លះព្រោះដោយសារអីដែលសាមកពីយើងអត់ជួយកសាងលោកអត់មានស្គត់ស្គងចាហាន់ប្រសងហ្នឹងហើយប្រសងសឹកអស់ទៅធ្វើការហើយញាតិញោមពុតបោសាត់ធ្វើបុណ្យជាមួយណាទៀតព្រោះធ្វើបុណ្យជាមួយគាត់សាលាព្រោះហើយដូច្នេះហើយវត្តអារាមនៅស្រុកខ្មែរមានប្រមាណមាន4,300 7វត្តព្រោះហើយដែលជានៅប្រទេសថៃគេមាន33,092វត្តហ្នឹងគេដកស្រង់ទេទេហើយវត្តនៅស្រុកថៃនោះមាន330,100អង្គប៉ុន្តែវត្តនៅកម្ពុជាយើងប្រសង់នៅកម្ពុជាយើងមាន50,000ជាងណាញាតិញោមពុទ្ធបរិស័ទតិចជាងថៃហើយប្រទេសថៃពុទ្ធសាសនារីកចម្រើនជាងស្រុកខ្មែរព្រោះហើយស្រុកខ្មែរយើងអ្នកដែលកាន់នៅពុទ្ធសាសនាមានតែឈ្មោះ 90% ប៉ុន្តែត្រង់រឿងប្រតិបត្តិរឿងធ្វើបុណ្យទានអីអត់សូវមានទេព្រោះឲ្យតែជាបុណ្យចូលឆ្នាំនឹងឯងអ្នកខ្លះកើតមកជាមនុស្សអត់ធ្វើនៅបុណ្យកសលទេឲ្យតែបុណ្យចូលឆ្នាំហ្នឹងឯងនាំគ្នាជួបជុំហឹកមួយក្រុមអីចឹងទៅក៏អាហ្នឹងដោយសារអីដោយសារ
ខ្វះនៅសតិវិចារណាតែណានិមន្តសង្ខេបនីតិផងទៀតមកពេលច្រើនមិនទាន់បានដោះស្រាយសំណួរទៅទៀតញោមជាពុទ្ធបរិស័ទទាំងអស់នាំគ្នាប្រធ្វើនៅអំពើបុណ្យកុសលគ្រប់គ្រប់គ្នាទាន់មានជីវិតរស់នៅហើយខ្ញុំគណៈសូមចូលរួមមកប៉ុណ្ណឹងមុននឹងចាប់សូមជួននៅកណាប់មួយដែលមានចំណងជើងអធិស្ឋានព្រះអង្គដល់ម៉ោងពេលដល់ទីបញ្ចប់ផងព្រះអង្គមិនអាចច្រើនបានទេណាព្រះអង្គចង់មកដាច់ម៉ោងនេះទៅហើយណាសូមអធិស្ឋានផងសម្រាប់ការជ្រះថ្លារបស់គុណម្ចាស់ដែលបានចូលរួមនៅក្នុងកម្មវិធីដោយកម្មវិធីក៏ដូចជាកណាពុទ្ធបោស័តបានជ្រាបឲ្យថាគឺកម្មវិធីផ្ដោតទៅលើការព្រមទូលមានផ្លូវចិត្តហើយយើងផ្ដោតទៅលើវិស័យនៃសមាធិនិងវិបស្សនាហើយម៉ោងពេលយើងក៏ត្រឹមតែ1ម៉ោងហ្នឹងបើយើងគិតពីនាទីវិញវាមិនបាន1ម៉ោងទេត្រឹមតែ50នាទីប៉ុណ្ណោះដូច្នេះហើយរាល់ការចូលរួមរបស់កណាពុទ្ធបរិស័ទទាំងអស់ក៏សូមជួយសម្រួលនៅនាទីឲ្យផងព្រោះសំណួរពុទ្ធបរិស័ទបានចូលរួមហើយសាកសួរយើងក៏អត់ទាន់បានឆ្លើយហើយដល់ពុទ្ធបរិស័ទបកណាចូលមកហើយសំដែងធម្មកថាលើកពីនេះបន្តិចលើកពីនោះបន្តិចខុសប្រធានបទផងអីផងទៅហើយលើកកំណាប់ពីនេះបន្តិចពីនោះបន្តិចវាអស់ពេលសម្រាប់ដោះស្រាយបញ្ហាសំណួរហើយក៏សូមអធិស្ឋានសម្រាប់កណាព្រះអង្គខាងពោស័តមិញមិញផងហើយព្រះអង្គពីខាងដើមមកដាក់ណាពាក្យកាបមកឃ្លារួចហើយហើយបរិយាយនៅធម្មកថានឹងពីនេះពីនោះខ្លះខ្លះទៅគឺជារឿងល្អប្រពៃហើយទៀតសូមជ្រះថ្លាប៉ុន្តែព្រះអង្គគួរយល់ថាកម្មវិធីយើងជាការដោះស្រាយបញ្ហាសំណួរសម្រាប់ពុទ្ធបរិស័ទក្នុងការចូលរួមហើយបើសិនជានិមន្តចូលរួមនៅក្នុងកម្មវិធីព្រះអង្គអាចជួយសង្ខេបឬលើកនៅចំណុចត្រឹមតែសំខាន់សំខាន់តេតិនទៅលើផ្នែកវិបស្សនាហើយសង្ខេបនីតិត្រឹមតែ5នីតិយ៉ាងច្រើនទៅបានហើយព្រោះយើងនៅសល់សំណួរក៏ដូចជាពុទ្ធបរិស័ទច្រើនហើយបើកាលណាព្រះអង្គនិមន្តចូលរួមហើយព្រះអង្គលើកពីនេះពីនោះជាធម្មកថាមួយចំនួនច្រើនមកហើយព្រះអង្គបន្ថែមកំណាពីនេះពីនោះមកទៀតទៅអស់ពេលសម្រាប់ដោះស្រាយសំណួរតែម្ដងអញ្ចឹងសូមអធិស្ឋានព្រះអង្គមើលតាមកាលគួរផងទៀតនឹងសូមអធិស្ឋានសម្រាប់ព្រះអង្គដែលបានចូលរួមនៅក្នុងកម្មវិធីហើយតែងតែចូលរួមជារៀងរាល់សៅរ៍អាទិត្យនិងមិនសូវខាននេះប៉ុន្តែសូមព្រះអង្គជួយសម្រួលនីតិសម្រាប់កម្មវិធីផងពួកយើងមិនមែនជាលក្ខណៈធម្មកថាសម្ដែងទៅទេគឺយើងចង់បាននៅអ្វីដែលជាលក្ខណៈពិតអំពីពុទ្ធបរិស័ទហើយយើងដោះស្រាយនៅបញ្ហាសំណួរផ្ទាល់តែម្ដងហើយណាមួយកម្មវិធីយើងនេះក៏មិនមែនជាកម្មវិធីប្រកណ្ណកធរដែរបានន័យថាមិនមែនជាធម៌លើកពីនេះពីនោះរីរងពីនេះពីនោះមកគឺយើងផ្ដោតសំខាន់ទៅលើកិច្ចប្រតិបត្តិតែម្ដងដែលជាការកង្វះខាតសម្រាប់ពុទ្ធបរិស័ទត្រូវយល់ដឹងអ្វីដែលយើងយល់ដឹងថាបញ្ហាទាំងអស់កើតឡើងគឺវាផ្ដោតពីការដែលពុទ្ធបរិស័ទមិនយល់ដឹងអញ្ចឹងអាការមិនយល់ដឹងវាមកពីអីគឺមកពីមិនខំប្រឹងនាំគ្នាមកដឹងមកប្រតិបត្តិឲ្យឃើញឲ្យយល់តាមអ្វីដែលជាពុទ្ធដីការបស់ពុទ្ធជាម្ចាស់
អញ្ចឹងសូមប្រកេនតួនាទីនេះសម្រាប់ប្រកាណាព្រះអង្គលីលីមពួកយើងសល់ពេលសម្រាប់10នាទីតែប៉ុណ្ណោះគណៈសូមរត់នេះនិមន្តខ្ញុំគណៈសូមនមស្ការចំពោះប្រជុំ3នៃបត្រីរដ្ឋដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំសម្តេចកមាសង្ឃរាជាធិបតីទាំងពីរគណៈព្រមទាំងព្រះថេរានុថេរៈគ្រប់ឋានៈក្នុងផងដែរសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងតាមតាមដានតាមកម្មវិធីអប់រំចិត្តបែបវិបស្សនាដោយនៅក្នុងពេលវេលាឱកាសនេះខ្ញុំគណៈអាត្មាភិបបានឱកាសដើម្បីនឹងចូលរួមនៅក្នុងបញ្ហាសំណួរក៏ដូចជាចំងល់ការលើកឡើងរបស់បងស្រីឧបាសិកាចាំចៅរឿងបញ្ហាប្រសង់មានទំនាស់រវាងជាមួយកុហកអីហ្នឹងគឺខ្ញុំគណៈអាត្មាភិបហ្នឹងក៏បានដឹងដោយសាររឿងរ៉ាវនឹងទំនាស់រវាងរឿងស្អីដែរមានការទាស់តែងគ្នាពីប្រសង់នៅក្នុងវត្តឬក៏ពុទ្ធបរិស័ទក៏ខ្វះនៅខាងក្រៅវត្តហ្នឹងគឺមានទំនាស់រឿងអីជារឿងអីហ្នឹងឲ្យវាប៉ិតប្រកបហ្នឹងគឺព័ត៌មានហ្នឹងគឺខ្ញុំគណៈអាត្មាភិបមិនបានដឹងនោះទេក្រំតែបានលើឲ្យបានឃើញព័ត៌មានហ្នឹងតាមបណ្ដាញ Facebook ហ្នឹងគេបង្ហាញកាលពីល្ងាចមិញហ្នឹងបន្តិចបានឃើញហ្នឹងហើយរឿងរ៉ាវដែលកើតឡើងហ្នឹងគឺវាជាតកើតឡើងហើយដោយរឿងរ៉ាវសពថ្ងៃហ្នឹងគឺវាជាបោកច្បល់គ្នាណាតួនាទីកុហកតួនាទីប្រសង់ហ្នឹងវាចូលជាបោកច្បល់គ្នាឥឡូវហ្នឹងវាលែងមានការគោរពគឺការសំខាន់ហ្នឹងគឺពិសេសគឺការមិនមាននៅអធ្យាស្រ័យមិនមាននៅអធ្យាស្រ័យហើយសំខាន់នោះគឺការអប់រំចិត្តចិត្តរបស់យើងហ្នឹងគឺមិនទម្លាក់ចោលមិនបន្សាត់បងនៅអាទោសៈចិត្តហ្នឹងរៀងខ្លួនហ្នឹងគឺវាមិនមានវាកាន់តែបង្កើតឡើងកាន់តែបំពន់ឡើងនៅអាទោសៈចិត្តហ្នឹងឲ្យកើតឡើងរហូតដល់មានអាការរឿងរ៉ាវបន្តិចបន្តួចហ្នឹងវាបណ្ដាលឲ្យមានរឿងរ៉ាវធំដុំមានការឆ្លោះទាស់តែងប៉ដងប៉ដោដល់តឡាការនោះក៏មានទៀតរឿងហ្នឹងយើងមិនអាចបន្ទោសទៅលើប្រសង់បានទេឬក៏ថាបន្ទោសទៅលើកុហកហ្នឹងតែមកខាងហ្នឹងក៏ទេដែរគឺទោះតែមានរឿងទៅវិញទៅមកហ្នឹងទៅអាចកើតនៅរឿងរ៉ាវហ្នឹងកើតឡើងទំនាស់រវាងប្រសង់និងកុហកហ្នឹងបើយើងគិតទៅតាមធម៌ទៅដោយថាការគោរពប្រតិបត្តិហ្នឹងมันស្គាល់តួនាទីកុហកខ្លះហ្នឹងវាចង់រំលោភលើប្រសង់អញ្ចឹងទៅរំលោភលើទឹកដីអីទីវត្តអារាមអញ្ចឹងទៅបានជាប្រសង់អនុគ្រោះឲ្យធ្វើនេះធ្វើនោះទៅចង់វាមានរឿងបញ្ហាចង់ឃៀខាំងចង់ពាត់អាកន្លែងហ្នឹងណាដល់ពេលចិត្តតែមានបញ្ហាវាអត់ស្រីស្រាយគ្នាទៅវិញទៅមកដោយมันមានធរហ្នឹងដល់ពេលអញ្ចឹងទៅវាបញ្ហាហ្នឹងចិត្តតែកើតឡើងជាហោជាហានបន្តបន្តមិនមែនតែរឿងឥឡូវហ្នឹងទេរឿងហ្នឹងវាច្រើនរឿងហើយនឹងដោយសារការខ្វះធររៀងខ្លួនហ្នឹងខ្ញុំកណាសុំមិនបញ្ជាក់មតិអីវែងឆ្ងាយទេរឿងបញ្ហាហ្នឹងហើយបញ្ហាមួយទៀតរឿងបងស្រីលើកឡើងហ្នឹងប្រសង់ដែលមិនចង់ឲ្យមានកម្មវិធីបង្កើតនៅកម្មវិធីវិបត្តិនៃសេចក្តីស្នេហាអីជាដើមហ្នឹងអាហ្នឹងជាមតិរបស់ប្រកាសអនាគតម្ចាស់អង្គហ្នឹងទេហើយតាមមតិរបស់បងស្រីហ្នឹងគឺការលើកឡើងហ្នឹងវាថាសង្គមយើងឥឡូវហ្នឹងដោយសារมันមានការដឹងมันមានការយល់នឹងឯងបានជាមានបញ្ហាគូស្នេហ៍នីមួយមួយមានបញ្ហាតែងតែយកអាការកឹតខ្លៃណាការចងកលោតទឹក
អាដៃអាជើងអីចឹងបង្ហោឈាមស្លាប់ដើម្បីអារឿងស្នេហាហ្នឹងដោយមិនមានការអប់រំនឹងឲ្យកម្មវិធីហ្នឹងបើយើងមានធម្មវាគ្មិនអីដល់ល្អល្អដែលសិក្សាខាងផ្នែកអប់រំឲ្យបានច្រើនអញ្ចឹងយើងបណ្ដោះអាកម្មវិធីហ្នឹងក៏វាជាការល្អដែរដើម្បីជួយបញ្ញាក់ជួយក្រារំលឹកនៅសតិបញ្ញាស្មារតីរបស់បុគ្គលរបស់ជនដែរកំពុងតែមានវិបត្តិរឿងអវ័យមួយហ្នឹងទៅរកអ្នកវិភាសាអ្នកអយុបអ្នកបញ្ចេញនឹងមតិសម្រាប់ដោះស្រាយណាព្រោះយើងម្នាក់ហ្នឹងមានបញ្ហាខ្លះយើងអាចដោះស្រាយដោយខ្លួនយើងបានក៏តែបញ្ហាខ្លះហ្នឹងយើងមិនអាចដោះស្រាយបានត្រូវតែមានអ្នកអយុបអ្នកវិភាសាដើម្បីបញ្ចេញនៅផ្លូវឲ្យយើងដើរបាននឹងកម្មវិធីហ្នឹងបើខ្ញុំកណាស្មារតីក៏សូមចូលរួមថាគ្រប់ត្រូវនឹងកម្មវិធីហ្នឹងដែរបើកម្មវិធីហ្នឹងប្រកបដោយវាគ្មិនប្រកបដោយគុណធម៌សីលធម៌ចរិយាធម៌ក្នុងការអប់រំក្នុងការដឹកនាំក្នុងកម្មវិធីរឿងរ៉ាវជីវិតរបស់សត្វលោកនោះវាកើតមានច្រើនបែបច្រើនយ៉ាងណាស់ដល់មានការចេះដឹងក្នុងការដោះស្រាយបញ្ហារឿងរ៉ាវនឹងក្នុងជីវិតរបស់យើងតើវាល្អប្រយ័ត្នល្អប្រសើរមិនមានរឿងរ៉ាវអសន្តិសុខឬរឿងរ៉ាវសពបែបសពការដោយអកុសលធម៌អកុសលចិត្តអីផ្សេងទៅធ្វើអំពើអបាយជាមុខអីអញ្ចឹងណានឹងសូមចូលរួមគាំទ្រនៅក្នុងកម្មវិធីហ្នឹងជាមួយបងស្រីផងដែរនឹងក្នុងមតិបងខ្ញុំកណាអាភិបាលរឿងរ៉ាវប្រសងអីប្រាពាកសម្ដីធំកុហកហើយដោយសម្ដីចោលសម្ដីយ៉ាអីហ្នឹងអាហ្នឹងដោយការខ្វះនៅការសិក្សារៀនសូត្រមិនបានការទទួលការអប់រំការសិក្សារៀនសូត្របានជ្រៅជ្រះដល់ពេលអញ្ចឹងទៅអាការមកចូលមកបួសហ្នឹងវានៅមានភាពខ្វះខាតភាពកង្វះភាពកង្វះខាតរឿងអសិលធម៌រឿងសិលធម៌អីហ្នឹងក្នុងការអប់រំក្នុងការដឹកនាំទូមានចិត្តរបស់លោកនឹងឲ្យបានសមស្របទៅតាមការស្លៀកពាក់គឺភេទអ្នកបួសរបស់លោកហ្នឹងគឺវាមិនទាន់បានគ្រប់ក្រានទេដោយការនៅកុហកហ្នឹងវាតែធ្លាប់ប្រើទម្លាប់មកពាក្យសម្ដីអញ្ចឹងទៅដល់ពេលមកបួសហើយមិនបានសិក្សារៀនសូត្រទៀតក៏មានការប្រើពាក្យសម្ដីអញ្ចឹងទៅហ្នឹងដោយការខ្វះការសិក្សារៀនសូត្រខ្វះការអប់រំរឿងបញ្ហាហ្នឹងខ្ញុំកណាសូមចូលរួមមានប្រមាណប៉ុណ្ណេះបើមានការខ្វះខាតសូមឲ្យព្រះអង្គគ្រូធម្មជាតិជួយបំពេញបន្ថែមផងកណាសូមអរគុណនិងសូមអរគុណកណាសូមអរគុណកណាផងលីលីមហើយមកពេលយើងនៅសល់តែ4នាទីទៀតទេយើងនឹងបញ្ចប់ហើយ4នាទីហ្នឹងបើយើងគិតនៅក្នុងការអាននាមសម្រាប់ពុទ្ធបរិស័ទហ្នឹងខ្លះទៀតប្រហែលជាការដោះស្រាយសំណួរមិនចប់ទេត្រង់ហ្នឹងហើយបានខ្ញុំកណាត្មាហ្នឹងសូមសនំពរដល់ពុទ្ធបរិស័ទក៏ដូចជាកណ្ណាដែលចូលរួមនៅក្នុងកម្មវិធីមានធម្មកថាឬក៏បញ្ហាធរអាចតតៃណាក៏សូមជួយសម្រួលម៉ោងពេលសម្រាប់កម្មវិធីផងហើយពុទ្ធបរិស័ទចូលរួមមកហើយគឺសួរហើយគឺមិនបានដោះស្រាយតាន់ពេលវេលាដល់ម៉ោងនាទីយើងវាអស់ដូច្នេះហើយបើយើងជួយកាត់បន្ថយការចំណាយនៅនាទីគឺជារឿងមួយល្អប្រសើរនឹងសង្ឃឹមតាមកាលណាពុទ្ធបរិស័ទនឹងយល់ហើយនឹងផ្ដោតមកលើគោលដៅនៃកម្មវិធីវិញអ្វីដែលបងស្រីចំចៅបានលើកឡើងក៏ដូចជាកណ្ណាលីលីមបានចូលរួមជាចំណែកបងស្រីបានសួរពីរឿងបញ្ហារឿងប្រសង់ដែលមានការកាន់ដំបងឬក៏កបិតបថៅបើយើងគ
ិតមើលទៅថាវាខុសអត់ទាំងអស់តែគ្នាមកតាមព័ត៌មានដែលអាត្មាបានដឹងនឹងឃើញគេបង្ហោះទំឃើញនិយាយមិញដែរហ្នឹងតាមបណ្ដាញសង្គម Facebook ដែលគេបង្ហោះហ្នឹងឃើញឆ្លោះគ្នារឿងងាយឆេងមេងឆេងអីនេះហ្នឹងហើយហើយបើតាមរឿងរ៉ាវដែលធ្លាប់ដឹងហ្នឹងគឺរឿងហ្នឹងធ្លាប់ឡើងដល់តុលាការទៀតមិនមែនធម្មតាទេឡើងដល់តុលាការទៀតដោយសារអីដោយសារដំបងឡើយហ្នឹងគឺកុហកហ្នឹងជាអ្នកដើមហេតុអ្នកដើមហេតុនាំអាតលោកវិញឯងកុហកហ្នឹងនាំអាតលោកនាំអាតអីមកសំដីលោកនឹងតាមព័ត៌មានដែលគេនិយាយមកហ្នឹងថាសំដីលោកកសាងភ្នោកសាងចេតិយដាក់ឪពុកម្ដាយខ្លួនដល់តែសំសម្រាប់យកមកដាក់ក្នុងវត្តទៅធ្វើលបងពាត់គេហៅថាស៊ីដាច់ដីវត្តយកមកដាក់ជាកម្មសិទ្ធិរបស់ខ្លួនឯងដល់អញ្ចឹងលោកកើតបញ្ហានេះដំបូងមកសំស្នាក់នៅវត្តដាក់នៅធាតដាក់នៅភ្នោហើយដល់អញ្ចឹងយកដីធ្វើកម្មសិទ្ធិខ្លួនឯងដល់អញ្ចឹងកើតរឿងរ៉ាវរហូតដល់ប្តឹងផ្ដាល់គ្នាអ្នកដល់ប្តឹងផ្ដាល់គ្នាឡើងតុលាការកាត់ក្តីមកឲ្យលោកឈ្នះផ្សងឈ្នះដល់ដល់ថ្ងៃឆេងមេងហ្នឹងឯងកូនចៅគេទៅឆេងមេងលោកហាមមិនឲ្យទៅព្រោះដីវត្តព្រោះធ្លាប់មានទំនាស់ជាមួយគ្នាហ្នឹងដល់អញ្ចឹងក៏កើតរឿងរ៉ាវហ្នឹងតមកតសម្ដីគ្នាទៅជាកើតតែរឿងដូចបងស្រីបានឃើញនឹងអញ្ចឹងកំហុសហ្នឹងគឺវាជាកុហកហ្នឹងទៅបំពេញដីលោកមុនអាហ្នឹងរឿងហ្នឹងមួយទៀតរឿងដល់មហាក៏កើតទៅជាបញ្ហាផ្សេងផ្សេងប្រសង់ក៏ខ្វះនៅការគេថាខន្តីធរដែលជាលក្ខណៈនៃការទប់នៅកំហឹងការអីផ្សេងផ្សេងទៅយកនៅដំបងយកនៅពុថៅយកអីអាត្មាក៏ឃើញថាវាមិនសមគួរទេចំណុចហ្នឹងប៉ុន្តែអ្វីដែលសំខាន់ហ្នឹងយើងក៏ហោះហ្នឹងយើងជាអ្នកដើមហេតុដែរក្នុងរឿងហ្នឹងនេះអញ្ចឹងបានថាហើយក៏រឿងហ្នឹងក៏ឃើញមានអាញាធរទៅជួយអន្តរាគមដែរនឹងរឿងរ៉ាវទាំងអស់ហ្នឹងហើយឥឡូវមកពេលក៏ដល់ទីបញ្ចប់ផងដែរអធិស្ឋានផងមិនបានដល់ស្រ័យសំណួរបន្ថែមទេថ្ងៃស្អែកបើមានពេលនឹងជួយរួមដល់ស្រ័យសំណួរបន្ថែមទៅទៀតឥឡូវបញ្ចប់កម្មវិធីប៉ុណ្ណេះចុះមុនបញ្ចប់កិនមុនកសោកណ្ហាពុតបោះស័តស្រីប្រុសទាំងអស់ដែលបានជួយរួមនៅក្នុងកម្មវិធីក៏ដូចជាបានការស្ដាប់ក៏សូមឲ្យបានសមប្រកបជួបប្រទះតែសេចក្តីសុខគ្រប់ប្រការខ្ញុំកណ្ហាអាត្មាភាពទុំវិជ្ជាណាមកណ្ហាព្រះអង្គលីលៀមសូមអំអរកាយក្រាបថ្វាយបង្គំលាជួបគ្នាថ្ងៃស្អែកតាមពេលវេលានៅម៉ោងដដែលសូមអរព្រះគុណនិងសូមអរគុណ